ក្លឹបជ يون ៃធីតមេត្រីបន្តមកទទួលជ័យប្រវត្តិជាលានត្រាចិត្តមួយវិញទៀតក្នុងនោះក្រុមហងក្រហមលីវើពូលជាក្រុមទី2ដែលរកបាន7000គ្រាប់ក្នុងលីកកំពូលអង់គ្លេសព្រីមលីកបន្ទាប់ពីយកឈ្នះក្រុមសាវីយ៍យូណៃធីត2-0ក្នុងការប្រកួតប្រចាំក្នុងលីកកំពូលអង់គ្លេសព្រីមលីករដូវកាលនេះជើងទី2ក្រុមហងក្រហមលីវើពូលបានក្លាយជាក្រុមទី2បន្ទាប់ពីអេវើតុនដែលរកបាន7000គ្រាប់នៅលីកកំពូលអង់គ្លេសព្រីមលីកបន្ថែមលើជ័យជំនះ2-0ទៅលើក្រុមម្ចាស់ផ្ទះសាវីយ៍យូណៃធីត ក <mí> ាលពីថ្ងៃអាទិត្យទី18ខែកុម្ភៈឆ្នាំ2021ក្រុមការពីដំណើរជើងអែក প্রিম លីកខាងលើនេះបញ្ចប់កំណត់ត្រា chainId 4ប្រកួតជាប់ៗគ្នាតាមរយៈយកឈ្នះគូប្រជែង Saful United ក្នុងលទ្ធផល2-0ដើម្បីរកបាន7000គ្រាប់ឈរនៅចំណាត់ថ្នាក់លេខ2តាមពីក្រោយដោយក្រុមនៅទីក្រុង Liverpool ជាមួយគ្នា Everton ដែលរកបាន7108គ្រាប់ច րան ជាងគេក្នុងលីកកំពូលអង់គ្លេស កីឡាករវ័យ20ឆ្នាំខតធីសជុនជាអ្នករកបានគ្របបាល់បើកឆាកនៅនីតិ48មុនពេលកីឡាករខ្សែការពារ Ken Brayer ផ្ទៃប្រទេសធ្វើឲ្យចូលទីខ្លួនឯងនៅនីតិ64នៅពេលការព្យាយាមរៀបរាងគ្របបាល់សុទ្ធចាញ់ពីជើងកីឡាករ Roberto Firmino នោះ Liverpool រកបានចេញចំណេះមកវិញគិតចាប់តាំងពីបានយកឈ្នះចុងក្រោយទៅលើក្រុមចាប់ផ្ដើមញូញូថមវេសហាំយូណាយតេតកាលពីចុងខែមករាឆ្នាំ2021ក្នុងលីកកម្ពូលអង់គ្លេស របាយធួយពួកគេឡើងទៅឈរនៅចំណាត់ថ្នាក់លេខ6ជាបណ្ដោះអសន្នវិញដោយមាន43ពិន្ទុក្តត្រឹមសពាដាទី26ជើងទី2ដោយនៅក្រៅតំបាន9 EUFA Champions League តែពីពិន្ទុ கிர េដាសាវិលទៅរកបាន11ពិន្ទុឈរនៅបាតតារាងដដ